สวัสดีบ้องๆน้องๆเรามาดองទៀតខ្ញុំបាទមានវីដេអូមួយដែលនិយាយអំពីរបៀបនៃការបើកហ្វាមមួយឬក៏ស្វែងរកនៅសេរីណាំបឺសម្រាប់បងប្អូនដែលដោនឡូតកម្មវិធីមកពីខាង website តូរិនហើយ website គេអាចទៅហើយនៅតែមិនឃើញមាន password ហើយនឹងឬក៏សេរីលេខដើមនេះអធិថាឥឡូវខ្ញុំបានដោនឡូតកម្មវិធីនេះមួយបន្តមកទៀតមានតែកម្មវិធីទីឡើង ហើយក្រៅពីហ្នឹងគឺអត់មានកន្លែងណាមួយដែលប្រាប់ទេតែប្រាប់យើងឲ្យបើអត់មានកន្លែងណាមួយដែលបង្ហាញអំពី password ទេប៉ុន្តែនេះបងប្អូនឃើញកណ្ដាលថា readme ហ្នឹងនេះគឺជាកម្មវិធីមួយដែលគេទៅសេវវាមកខ្ចប់ជាហ្វាល់ហ្នឹងគេហៅថា system information file ហ្នឹងគេហៅថា system information file អញ្ចឹងនៅពេលដែលបងប្អូនឃើញអាហ្នឹងគឺគេខ្ចប់វាដើម្បីកុំឲ្យមានមេរោគណាអាចស៊ីបានដូច្នេះហើយបានគេទៅសេវហ្នឹងឡើង ហើយ password ទាំងអស់ហ្នឹងគឺត្រូវបានគេលាក់នៅក្នុងហ្នឹងឯងប៉ុន្តែនៅពេលដែលបងប្អូនចុចបើកវាពីដងវាអត់ចេញអីទេគឺវាចេញ information system អញ្ចឹងទៅវិញវាចេញព័ត៌មានអំពីប្រសិទ្ធរបស់យើង RAM ប៉ុណ្ណាហាឌីប៉ុណ្ណាអីទៅវិញណាអញ្ចឹងដល់ពេលបើកវាបានបងប្អូនមកស្តាប់នៅលើវាបន្តមកទៀតបងប្អូនយកពាក្យថា open with បន្តមកទៀតបងប្អូនយកពាក្យថា notepad នេះយក notepad មក ហើយបើអត់ឃើញនៅហ្នឹងទេបងប្អូនដាក់ពាក្យថា choose another app បន្ទាប់មកបងប្អូនត្រូវនេះចុចសញ្ញាគ្រីសហ្នឹងមកដើររកឲ្យបាន notepad ហ្នឹងមកហើយចុច OK ទៅឥឡូវខ្ញុំសូមបញ្ជាក់ម្ដងម្សៅនេះថាវីដេអូនេះយើងនឹងនិយាយអំពីរបៀបនៃការបើកហ្វាមមួយដែលជាហ្វាលខ្ចប់លេខកូដឬក៏សេរីសម្ងាត់ដែលយើង download មកពីអ៊ីនធឺណិតហើយមិនឃើញមានលេខសម្ងាត់ជាមួយនឹងកម្មវិធីផ្សេងៗពីវេបសាយតូរិន អញ្ចឹងបងប្អូនយកពាក្យ open with យកអាកន្លែង readme ហ្នឹងឲ្យរូបសញ្ញាកុំព្យូទ័រអញ្ចឹងយក open with យក notepad បន្តមកនេះបងប្អូនបើកទាំងអស់មកនេះអត់ទេមកអស់មកក្រោមមកនេះយើងមានហ្នឹងមើលនេះអីអមក្រោមហ្នឹងនេះសេរីលវិញឯនេះសេរីលតាំងហ្នឹងហើយនេះគឺជាឈ្មោះនេះគឺជាលេខសេរីលនាំបឺដែលអាចអនុញ្ញាតឲ្យយើងបានប្រើកម្មវិធីហ្នឹងដោយហ្វ្រីហើយហ្វូលទៀតណាអូខេ អញ្ចឹងងាយទេបងប្អូនដល់ពេលដែលបងប្អូនដាក់លើកម្មវិធីមកឃើញមានតែហ្នឹងហើយអត់មានសេរីលនាំបឺឬក៏អត់មានកម្មវិធីណាសម្រាប់ប្រើទេបងប្អូនចូលនៅទៅមកស្ដាប់យកជាមួយនឹង notepad បងប្អូននឹងឃើញសេរីលហើយនឹងលេខកូដនៅក្នុងហ្នឹងឯងអូខេអញ្ចឹងអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំបាទតារា Finance